តើអ្វីជា cycle របស់អាគុយឬក៏វដ្តអាគុយអ្វីជា flat acid អ្វីជា sialic acid អ្វីជា lipophore អ្វីជា ternary lithium បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះរីករាយវិលមកជួបគ្នាជាថ្មីក្នុងការចែករំលែកនៅឈ្មោះប្រភេទអាគុយមួយឬក៏អាយុកាលរបស់អាគុយនោះជូនពុកម៉ែបងប្អូនបាទអញ្ចឹងសូមបញ្ជាក់ដែរថាអ្វីដែលចែករំលែកនេះគឺជាការដកស្រង់ពី website ពីតាម Google Map ក៏ដូចជាឯកសារផ្សេងៗដើម្បីមកចែករំលែកជូនបងប្អូនមិនប្រកាសថាវាត្រឹមត្រូវ 100% ទេអញ្ចឹងសូមមេត្តាខន្តីអភ័យទោសចំពោះបងប្អូនជាងឬក៏បងប្អូនអ្នកបច្ចេកទេសដែលចេះច្បាស់ហើយសូមមេត្តាជួយចែករំលែកបន្តឬក៏អភ័យទោសផងគឺចែករំលែកសម្រាប់អ្នកដែលគាត់អត់ទាន់យល់ច្បាស់ពីបញ្ហាហ្នឹងទេអញ្ចឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗពាក់ព័ន្ធនឹងការប្រើប្រាស់ទាំងអស់ហ្នឹងសូមពុកម៉ែបងប្អូនមេត្តាជួយចុច like ជួយចុច subscribe ជួយចុច share ឲ្យម្នាក់មួយផងដើម្បីបានទទួលព័ត៌មានថ្មីៗអញ្ចឹងចូលមកដល់ដំបូងគឺយើងនិយាយអំពី cycle របស់អាគុយបាទអញ្ចឹងយើងមើលអាគុយពីរប្រភេទនេះគឺខាងឆ្វេងដៃនេះបាទនេះគឺជាប្រភេទlipophore ទាំងពីរហ្នឹងដែលមាន cycle ខុសគ្នាទីមួយនេះគឺមាន cycle 6000 cycle អានេះមាន14000 cycle ទេអញ្ចឹងថ្មដែលប្រាំងហ្នឹងក៏ប្រភេទនេះក៏ប្រភេទខុសគ្នាដែរអញ្ចឹងខ្ញុំចង់បញ្ជាក់ថាតើគេគិតមួយ cycle ហ្នឹងគេគិតយ៉ាងម៉េចបាទអញ្ចឹងចង់បញ្ជាក់ជូនពុកម៉ែបងប្អូនគឺ cycle គឺគេគិតពេលដែលយើងប្រើពី100ធ្លាក់មកដល់0អាហ្នឹងគេរាប់មួយ cycle តែបើសិនជាពុកម៉ែបងប្អូនប្រើពី100ធ្លាក់ដល់50ហើយពុកម៉ែបងប្អូនសាក់ទៅវិញក៏គេអត់ទាន់ចាត់ទុកថាជាមួយ cycle ដែរបាទអញ្ចឹង6000 cycle ឬ14000 cycle បើចែកទៅវាបានអានេះជាង10ឆ្នាំហើយក៏ប៉ុន្តែជាក់ស្ដែងដល់បច្ចុប្បន្ននេះការប្រើប្រាស់ភេទអាគុយទាំងនោះវាមិនទាន់បានដល់10ឆ្នាំជាងនេះទេអញ្ចឹងយើងនិយាយថាការប្រើប្រាស់បានដល់លើសពី5ឆ្នាំហើយយើងគិតថាយើងរួចខ្លួនហើយអញ្ចឹងចង់បញ្ជាក់ជូនបងប្អូនមួយ cycle គឺប្រើពី0ដល់100នឹងអស់គេហៅមួយ cycle អញ្ចឹងហេតុអីបានពេលខ្លះយើងប្រើទៅជាពិសេសទៅលើប្រភេទពូលសូឡានេះណាប្រភេទពូលសូឡានេះនៅពេលដែលយើងទិញមកថ្លៃថ្មវាធំវាប្រើអត់ទេអញ្ចឹងបានន័យថា cycle វាបានយូរទៅតាមនឹងដែរឧទាហរណ៍ថាបើថ្មយើងតូចយើងទិញមកតម្លៃវាទាបអញ្ចឹងវាពេលដែលវាប្រើមកយកតភ្លឺគឺថ្មវាអស់ពីក្នុងខ្លួនអញ្ចឹងធ្វើអាយុកាលវាឆាប់អស់តាមនឹងដែរបាទនេះប្រើសល់ 50% ប្រហែលវាបាន1000 cycle 50% វាអាចយើងប្រើបាន20គុណនឹង2ព្រោះយើងប្រើអស់តែ 50% មកយកតភ្លឺតែយើងប្រើអស់មកយកតភ្លឺមកដល់0គឺវាធ្លាក់ដល់បានត្រឹមតែ1000ហ្នឹងហើយឥឡូវចំណុចទី2គឺយើងវិលមកនិយាយគ្នាពីប្រភេទអាគុយបាទអញ្ចឹងនៅក្នុងដៃរបស់ខ្ញុំនេះគឺទាំងអស់នេះអានេះគេហៅថា lipophore អញ្ចឹង lipophore ជាទូទៅគឺសំដៅលើថ្មដែលប្រើប្រាស់ប្រភេទ3.2 វ៉ុលអានេះក៏គេហៅ lipophore ដែរ 3.2 វ៉ុលណាបាទគេហៅថា lipophore នៅពេលដែលយើងចង់បានជា12 វ៉ុលគឺយើងតវាជាស៊េរី4គ្រាប់តែអានេះគេតជាខ្នែងនៅតែ 3.2 វ៉ុលទេត្រឹមតែឡើងអំពែយើងតវាជាស៊េរីទៅបាន4គ្រាប់អញ្ចឹងឡើង 12.8 វ៉ុលដូចឃើញពុកម៉ែបងប្អូនគឺ 12.8 វ៉ុលប្រភេទអាគុយគេនៅក្នុងកន្លែងនេះគឺគេហៅ 12.8 វ៉ុល1280 12.8 វ៉ុលអញ្ចឹងអានេះហៅថា lipophore អញ្ចឹងសម្រាប់ sialic acid បាទអញ្ចឹងអាគុយនេះដែលយើងហៅថាអាគុយស្ងួតណាបាទហ្នឹងហើយគេហៅថា sialic acid បាទសម្រាប់ flat lic acid គឺសំដៅលើអាគុយទឹករបស់យើងសម័យពីដើមអាគុយដែលចាក់ទឹកអាស៊ីតចាក់អីហ្នឹងណាអានេះហៅ flat lic acid ប្រភេទអាគុយទឹកហើយមួយទៀតអានេះក៏គេហៅ lithium ដែរតែឈ្មោះគេផ្សេងគេមិនហៅថា lipo ទេអានេះប្រភេទថ្ម 3.7 វ៉ុលបើគ្រាប់ 3.7 វ៉ុលអាំពែវាទៅតាមប្រភេទទៅតាមតម្លៃអញ្ចឹងអានេះគេហៅថា ternary lithium នេះ3គ្រាប់វាបាន11 វ៉ុលជាងពេលសាកពេញគឺ12 វ៉ុលអញ្ចឹងគេរាប់វាថា12 វ៉ុលដែរអញ្ចឹងនៅពេលដែល controller ជាទូទៅនៅលើហ្នឹងគេសេរីទៅតាមប្រភេទរបស់ហ្នឹងឯងគេ ternary lithium lipophore lithium lic acid lithium sialic acid lithium អញ្ចឹងគេសេរីហ្នឹងពីរោងចក្រគឺគេមកគេគឺគេកំណត់សម្គាល់ថាពេលដែល ternary lithium នេះអញ្ចឹងថ្មនេះពេញតែ 12.8 ឬក៏ 12.6 ទេអញ្ចឹងគេកំណត់មកគឺតែពេលណាដល់ 12.8 ឬ 12.6 ពេញវាឈប់សាហើយបាទអញ្ចឹងឯងគេសារគុណភាពថ្មប្រើប្រាស់បានយូរសម្រាប់ lipophore 3.2 វ៉ុលពេលដែលសាកពេញវាក្បែរ4 វ៉ុលជាងទីទួអញ្ចឹងកម្រិតនៃការសាកវាទៅ 13.8 ចន្លោះពី 13.8 ទៅ 14.2 វ៉ុលអីទេ
ពេលដែលយើងជ្រើសរើស mode របស់វាណាជ្រើសរើស lithium lipophore lithium ternary ប្រភេទនេះហើយបើប្រភេទ sial acid ឬក៏ flat acid ប្រភេទនេះគឺជាទូទៅ 14.6 គេកំណត់ពីរោងចក្រមកណាគឺ 14.6 ហើយបើ control ដែលសេរីរៀងខ្ពស់ៗតិចទៅគឺគេមានការសេរីមួយទៀតគឺសេរីបែបដៃយើងចង់បានប្រព័ន្ធម៉ានយើងសេរីខ្លួនឯងប្រព័ន្ធហ្នឹងទៅអាហ្នឹងយើងសេរីបានដូចគ្នានឹងសម្រាប់ពពួកជាពិសេស MPPT ពួក PWM អត់សូវមានទេមានតែប្រភេទសេរីគេរៀងខ្លីៗគេមាន mode សម្រាប់សេរីដែរអញ្ចឹងវិញខ្ញុំចង់បញ្ជាក់ជូនក៏ដូចជាចែកជូនពុកម៉ែបងប្អូនប៉ុណ្ណឹងក៏ប៉ុណ្ណឹងថាស្អីជា lipophore ស្អីជា sial acid ស្អីជា flat acid ស្អីជា ternary acid ternary lithium បាទអញ្ចឹងចំណេះដឹងព័ត៌មានថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនពុកម៉ែបងប្អូនអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តនិងជួយចុច like subscribe នៅ channel YouTube ក៏ដូចជា TikTok ហើយក៏ដូចជា page អ្នកមួយផងបាទសូមអរគុណសូមជម្រាបលា